ធ្លាប់តែដេកបិទម៉ាស់នៅផ្ទះថ្ងៃនេះបដូរបរិយាកាសមកបិទម៉ាស់នៅតាមផ្លូវម្ដងមើលនិយាយពីថាមានបងប្អូនគាត់មើលខ្ញុំច្រើនខ្លាំងមែនតើហ្មងបងប្អូនអើយគាត់ឃើញខ្ញុំចម្លែកខុសគេហ៎មកណាគេហ៊ានបិទម៉ាស់ដូចខ្ញុំអញ្ចឹងអត់បើហ៊ានបិទម៉ាស់តាមសាធារណៈដូចខ្ញុំអញ្ចឹងចេញមុខមកនេះខ្ញុំចង់ប្រាប់ដំណឹងពិសេសទៅពុកម៉ែបងប្អូនដែលគាត់ហ៊ានបិទម៉ាស់ដូចខ្ញុំខ្ញុំនឹងចែកកាដូទៅពុកម៉ែបងប្អូនចំនួន20នាក់ខ្ញុំនឹងមានដំណឹងពិសេសមួយទៀតសម្រាប់បងប្អូនដែលគាត់បានទៅលេងនៅមុខវាំងសម្រាប់ថ្ងៃអាទិត្យត្រូវជាថ្ងៃទី6នេះត្រៀមចាំយកកាដូម៉ាស់ដៃឆក់ AK7 ពីខ្ញុំណាទាំងអស់គ្នាខ្ញុំចែកបងប្អូនចំនួន20នាក់ដូចគ្នាគឺខ្ញុំចែកនៅក្នុង page ខ្ញុំចំនួន20នាក់និងចែកនៅតាមមុខវាំងចំនួន20នាក់ដូចគ្នាតែបងប្អូនត្រូវតែមាន challenge លេងជាមួយខ្ញុំបាទខ្ញុំឲ្យកដោនឹងទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាអមុននឹងឲ្យបងប្អូនហ៊ានបិទម៉ាស់ដូចខ្ញុំអញ្ចឹងខ្ញុំសូមនិយាយពីអត្ថប្រយោជន៍ជាមួយនឹងម៉ាស់ដៃឆក់នេះបន្តិចទាំងអស់គ្នាខ្ញុំជឿថាបងប្អូនស្គាល់ជាមួយនឹងម៉ាស់ដៃឆក់ AK7 នេះយូរឆ្នាំហើយព្រោះដោយសារតែខ្ញុំក៏ fan ជាមួយនឹងម៉ាស់ដៃឆក់ AK7 នេះយូរឆ្នាំមកហើយទាំងអស់គ្នាម៉ាស់នេះគឺថាមិនមែនតែតែមួយឆ្នាំឬក៏ពីរឆ្នាំទេគឺចេញ4 5ឆ្នាំហើយហើយខ្ញុំនៅតែជា fan របស់ម៉ាស់ AK7 ដដែលទាំងអស់គ្នាហេតុអីបាទខ្ញុំនៅតែ fan ជាមួយនឹងម៉ាស់ដៃឆក់ AK7 នឹងយូរឆ្នាំមែនថ្ងៃនេះខ្ញុំសូមមកនិយាយពីមូលហេតុនិងអត្ថប្រយោជន៍របស់ម៉ាស់នេះបន្តិចទាំងអស់គ្នាខ្ញុំជាដើមអញ្ចឹងខ្ញុំសូមនិយាយពីខ្លួនឯងផ្ទាល់ហ្មងសម្រាប់ខ្ញុំគឺខ្ញុំដើរទៅថតរាល់ថ្ងៃតែម្ដងអញ្ចឹងមុខខ្ញុំគឺត្រូវការ make up ជារៀងរាល់ថ្ងៃសំខាន់គឺខ្ញុំថតក្រោមពន្លឺថ្ងៃខ្ញុំថតនៅកន្លែងដីហុយគឺខ្ញុំត្រូវទូលីដីតែម្ដងសម្រាប់ស្បែកមុខរបស់ខ្ញុំអញ្ចឹងគឺខ្ញុំប្រឈមមុខនឹងការឡើងរោស្បែកមុខខ្លាំងមែនតើជាពិសេសគឺថាអាចនឹងឡើងមុនដោយសារតែការ make up របស់យើងយូរយូរមកអញ្ចឹងអ្វីដែលខ្ញុំអត់ភ្លេចនោះគឺខ្ញុំបិទជាមួយនឹងម៉ាស់ដៃឆក់2ថ្ងៃមួយដង2ថ្ងៃមួយដងទាំងអស់គ្នាសម្រាប់ម៉ាស់ដៃឆក់គឺវាមានតួនាទីចូលទៅបឺតជាតិពុលនៅក្នុងស្បែកមុខរបស់យើងក្នុងហ៊ុនហូមរបស់យើងនឹងជួយបឺតមុនកាមដែលជួយព្យាបាលមុនរោលកទួលលមាស់អាឡែស៊ីនៅលើស្បែកពិសេសហាបងប្អូនដែលគាត់លេងប៉ាត់ម្សៅចូលឆ្នាំបងប្អូនទិញតែម៉ាស់ដៃឆក់នេះមួយប្រអប់ឬក៏ពីរប្រអប់ឬក៏បីប្រអប់ទាន់ promotion ចូលឆ្នាំហ្នឹងណាទាំងអស់គ្នាទិញឲ្យហើយទាន់ចូលឆ្នាំយកទៅទុកបិទពេលដែលបងប្អូនមកពីលេងម្សៅវិញទាំងអស់គ្នាមានតែម៉ាស់ដៃឆក់នឹងមួយឬក៏បងប្អូនប្រើចំនួនឈុតមុខនេះទៀតណាគឺថា the best ខ្លាំងតែម្ដងបងប្អូនប្រើចំនួនម៉ាស់ដៃឆក់អាហ្នឹងគឺវាជួយមួយយ៉ាងហើយប៉ុន្តែបើសិនជាបងប្អូនចង់បានស្បែកមុខបែបគីឡូមានសំណើមភ្លឺថ្លាស្បែកមុខម៉ត់ដូចកូរ៉េបងប្អូនចង់បានស្បែកមុខបាត់ស្នាមឬក៏បាត់រោលក៏ទួលលមាស់មុនតូចមុនធំពិសេសទៀតណាគឺថាវាជួយព្យាបាលជាមួយនឹងមុខបងប្អូនដែលឡើងជាំខ្លាំងឬក៏បងប្អូនបែកអាចក្រួយខ្លាំងដោយសារតែត្រូវពលឺថ្ងៃឬក៏លាបជាមួយនឹងលេរបស់គេខុសបងប្អូនមកសាក់ប្រើជាមួយនឹងឈុតមុខពេលយប់របស់ AK7 Night Cream ជាមួយនឹងសេរ៉ូមតែម្ដងបងប្អូនដាក់តាមមួយឈុតហ្នឹងខ្ញុំធានាថាស្បែកមុខបងប្អូនគឺគីឡូចាំងដូចកូរ៉េតែម្ដងព្រោះដោយសារអីគឺខ្ញុំប្រើជារៀងរាល់ថ្ងៃតែម្ដងអានេះគឺជារបស់ទឹកប្រចាំមុខរបស់ខ្ញុំហ្មងណាទាំងអស់គ្នាជឿថាបងប្អូនដែលគាត់ធ្លាប់ឃើញស្បែកមុខខ្ញុំនៅក្រៅគាត់នឹងទិញយកទៅប្រើដូចគ្នាព្រោះដោយសារអីដោយសារតែខ្ញុំប្រើជាមួយនឹងអានេះគឺស្បែកមុខរបស់ខ្ញុំឡាលងមកតែម្ដងហើយខ្ញុំមក make up រាល់ថ្ងៃហ្មងទាំងអស់គ្នាអញ្ចឹងគឺថាមុខខ្ញុំប្រឈមមុខនឹងការឡើងរោឡើងមុនខ្លាំងណាស់ប៉ុន្តែគឺខ្ញុំមានរបស់ទប់ស្កាត់មិនថាបងប្អូនដែលគាត់កំពុងតែស្វែងរកជាមួយនឹងឈុតមុខណាដែលត្រូវជាមួយស្បែកមុខឬក៏ជួយព្យាបាលស្បែកមុខបងប្អូនអាចសាកជាមួយនឹងឈុតមុខ AK7 បាន។